សារលិខិតថ្វាយព្រះពរសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលព្រះប្រធានកិត្តិយសកាកបាទក្រហមកម្ពុជាសូមក្រាបបង្គំទូលថ្វាយសម្ដេចព្រះមហាក្សត្រីជាអម្ចាស់ជីវិតដំកល់លើត្បូងជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងឱកាសប្រកបដោយមហាអ្នកខត្រឹកឧដុង្គឧត្តមដែលនារីនៅទូទាំងព្រះរាជាណាចក្រកម្ពុជាក៏ដូចនារីនៅទូទាំងសកលលោកចូលរួមអបអរខួបទី111ទិវាអន្តរជាតិនារី8មិនិលក្រោមមូលបទសមភាព gender ថ្ងៃនេះដើម្បីចារភាពនាពេលអនាគតខ្ញុំម្ចាស់ព្រមទាំងសហការីនៃកាកបាទក្រហមកម្ពុជាសូមព្រះបរមរាជានុញ្ញាតលំអានកាយថ្វាយព្រះសព្ទាធុការពរបវរសុស្ដីសិរីមហាប្រសើរថ្វាយសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពស្រឡាញ់ស្មើនឹងជីវិតសូមព្រះអង្គទ្រង់ប្រកបដោយព្រះរាជសុខភាពល្អជានិច្ចនិរន្តរ៍ព្រះពលានុភាពមាំមួនខ្លាំងក្លាព្រះជន្មាទេខយុយឺនយូរជាង100ព្រះវស្សាដើម្បីសម្ដេចម៉ែស្ដេចគង់ប្រថាប់ជាម្លប់អមរិតត្រជាក់ត្រជុំដល់ប្រជានុរាស្ត្រជាកូនចៅចៅទួតរបស់ព្រះអង្គគ្រប់រូបនៅទូទាំងប្រទេសជ្រកកានប្រកបដោយក្តីសុខដុមរមនាជាដរាបតរៀងទៅក្នុងអភិលង្ខិតសម័យដ៏មហាថ្លៃថ្លានេះខ្ញុំម្ចាស់និងសហការីសូមលំអានកាយថ្វាយនៅព្រះមហាករណាធិគុណប្រកបដោយកតញ្ញូកតវេទិតាធម៌ដ៏ជ្រាលជ្រៅជាអតិបរមាចំពោះព្រះរាជសាររបស់សម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរដែលព្រះអង្គបានប្រោសព្រះរាជទានព្រះរាជតម្រិះគាំទ្រនៅមូលបទនៃទិវាអន្តរជាតិនារី8មិនិលឆ្នាំ2022ផ្ដោតជាសំខាន់លើគុណតម្លៃស្ត្រីក្នុងគោលបំណងរំលឹកពីតម្លៃនៃការទទួលបាននូវសមភាពរវាងស្ត្រីនិងបុរសលើកិច្ចអភិវឌ្ឍនៅគ្រប់កម្រិតគ្រប់វិស័យនិងគ្រប់កាលៈទេសៈលើសពីនេះទៅទៀតសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតតែងប្រកាន់ខ្ជាប់នៅព្រះរាជទសពិតរាជធម៌និងព្រះមនុស្សធម៌ដោយព្រះរាជហឫទ័យជ្រះថ្លាប្រោសព្រះរាជទាននៅអភិរម្យដ៏ត្រជាក់ត្រជុំជាមួយនឹងការផ្ញើសេចក្តីនឹករលឹកមកដល់បងប្អូនកូនចៅចៅទួតរបស់ព្រះអង្គជាពិសេសលោកម៉ែជាអម្ចាស់ជីវិតដំកល់លើត្បូងជានិច្ចកាលស្ដេចតែងមានព្រះរាជហឫទ័យទូលំទូលាយប្រោសព្រះរាជទាននៅព្រះរាជឧបត្ថម្ភបរិច្ចាគព្រះរាជទ្រព្យផ្ទាល់ព្រះកាយព្រះអង្គចំពោះកាកបាទក្រហមកម្ពុជាជាបន្តបន្ទាប់ដើម្បីជួយសម្រាលទុក្ខលំបាកប្រជានុរាស្ត្ររងគ្រោះដោយគ្រោះធម្មជាតិចម្លែកចម្លែកនិងអ្នកដែលរងផលប៉ះពាល់ដោយសារជំងឺ COVID-19 ព្រមទាំងមានព្រះរាជកិច្ចគាំទ្រជាស្មារតីក្នុងក្របពេលវេលាដែលជាបុព្វបទនៃជោគជ័យរបស់កាកបាទក្រហមកម្ពុជាដោយព្រះរាជហឫទ័យជ្រះថ្លាជាអនេកបកានិងជាភិយោភាពបំផុតស្ថិតក្នុងវេរឱកាសដ៏វិសេសវិសាលឧដុង្គឧត្តមនេះខ្ញុំម្ចាស់និងសហការីសូមលើកហាត់ប្រណម្យឧទ្ទិសបួងសួងដល់ដៃជះបារមីដួងព្រះវិញ្ញាណក្ខន្ធអតីតព្រះមហាក្សត្រព្រះមហាក្សត្រយានីខ្មែរគ្រប់ព្រះអង្គជាពិសេសដួងព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះបរមរតនកោដ្ឋសូមប្រោសព្រះរាជទានព្រះពរជ័យមហាប្រសើរថ្វាយសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គស្ដេចទ្រង់ប្រកបដោយព្រះពុទ្ធពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសូមសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតទ្រង់ប្រោសព្រះរាជមេត្តាទទួលនៅអភិវន្ទនាការនិងកតញ្ញូតាធម៌ដ៏ខ្ពង់ខ្ពស់បំផុតអំពីខ្ញុំម្ចាស់ថ្ងៃប្រហោះមួយកើតខែផល្គុនឆ្នាំឆ្លូវត្រីស័កពុទ្ធសករាជ2565ក្រាបបង្គំទូលថ្វាយនៅរាជធានីភ្នំពេញថ្ងៃទី3ខែមិនិលឆ្នាំ2022ប្រធានហត្ថលេខានិងត្រាសម្ដេចកតេប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែន